ង្គមលាព្រះគ្រូចូលចម្រើនដោយពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈគ្រប់អង្គគ្រប់គ្នាកំបីគ្នាឡើយអរព្រះគុណព្រះគ្រូ